ព័ត៌មានជាតិសម្ដេចធិបតីហ៊ុនម៉ាណែតណែនាំឲ្យរៀបចំដំណើរកំសាន្តដោយឥតគិតថ្លៃទៅកាន់ខេត្តទាំង4នៅរៀងរាល់ថ្ងៃចុងសប្តាហ៍ជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាបថតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាបថសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0889294392និងមួយខ្សែទៀត012465692នៅក្នុងសេចក្តីថ្លែងការណ៍ពិសេសស្តីពីសមិទ្ធផល1ឆ្នាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៅយប់ថ្ងៃទី22ខែសីហាឆ្នាំ2024ម្សិលមិញសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាសម្តេចបានណែនាំឲ្យរៀបចំឲ្យមានដំណើរកំសាន្តដោយឥតគិតថ្លៃនៅរៀងរាល់ចុងសប្តាហ៍ចាប់ពីខែកញ្ញារហូតដល់ចុងឆ្នាំ2024ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជនបានទៅដល់ខេត្តទាំង4និងបានមើលឃើញទិដ្ឋភាពជាក់ស្ដែងពីការអភិវឌ្ឍនៅតាមព្រំដែនរបស់យើងក៏ដូចជាការអភិវឌ្ឍរបស់ប្រជាជននៅក្នុងខេត្តទាំងនោះផងដែរសម្តេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាកន្លងមកសម្តេចក៏ធ្លាប់បានអំពាវនាវឲ្យប្រជាពលរដ្ឋទៅលេងខេត្តទាំង4នោះឲ្យបានច្រើនផងដែរប៉ុន្តែក្នុងករណីដែលពួកគាត់បារម្ភរឿងចំណាយរាជរដ្ឋាភិបាលនឹងរៀបចំកម្មវិធីដំណើរកំសាន្តតាមរយៈការផ្ដល់មធ្យោបាយដឹកជញ្ជូននិងអាហារដោយឥតគិតថ្លៃសម្តេចធិបតីហ៊ុនម៉ាណែតក៏បានអំពាវនាវសារជាថ្មីម្ដងទៀតដល់យុវជនពិសេសនិស្សិតឲ្យបានទៅទស្សនាបានស្គាល់ថាតើព្រំដែនរបស់កម្ពុជាមានការអភិវឌ្ឍយ៉ាងណានិងដើម្បីស្វែងយល់ពីការកសាងផ្លូវក្រវ៉ាត់ព្រំដែនក៏ដូចជាស្វែងយល់ពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅទីនោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចប្រគល់ភារកិច្ចជូនឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យរៀបចំកញ្ចប់លើកទឹកចិត្តដល់អ្នកវិនិយោគនៅតំបន់ភូមិភាគឦសានពិសេសលើកទឹកចិត្តដល់វិនិយោគិនក្នុងស្រុកឲ្យបោះទុនវិនិយោគកាន់តែច្រើនសម្តេចបានជំរុញឲ្យរៀបចំកញ្ចប់លើកទឹកចិត្តនេះឲ្យរួចរាល់នៅចុងឆ្នាំ2024នេះដើម្បីចាប់ផ្ដើមអនុវត្តនៅដើមឆ្នាំ2025សម្តេចចាត់ទុកថាការដាក់ចេញនូវការលើកទឹកចិត្តជំរុញការវិនិយោគក្នុងស្រុកនេះជាផ្នែកមួយក្នុងការដោះស្រាយនូវកង្វល់របស់បងប្អូនប្រជាពលរដ្ឋពិសេសយុវជនដែលបារម្ភអំពីការបាត់បង់ទឹកដីពាក់ព័ន្ធគម្រោងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ DTA ការលើកឡើងរបស់សម្តេចធិបតីធ្វើឡើងក្នុងសេចក្តីថ្លែងការណ៍ពិសេសស្តីពីសមិទ្ធផល1ឆ្នាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៃកម្ពុជាថ្ងៃទី22សីហា2023ដល់ថ្ងៃទី22ខែសីហាឆ្នាំ2024នៃយប់ថ្ងៃទី22ខែសីហាឆ្នាំ2024ម្សិលមិញនេះរីកាដែលខ្ញុំបានមេងហុងដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយតហេតុការណ៍និងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ Nagor Dragon New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច